គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានប្រាប់គណៈបកភ្លើងទៀនត្រូវផ្លាប់ដោយឈ្មោះរងឆុនដែលឈរឈ្មោះជាបេក្ខជនឈរឈ្មោះបោះឆ្នោតលេខរៀងទី 1 សម្រាប់មណ្ឌលខេត្តកណ្ដាលដោយសារតែករណីរងឆុននោះមិនទាន់មាននីតិសម្បទាគ្រប់គ្រាន់តាមផ្លូវតុលាការនៅឡើយទេលោករងឆុនកំពុងថាត់ក្រោមការត្រួតពិនិត្យតាមផ្លូវតុលាការនិងថាត់នៅក្នុងការផ្ជួសទោសសាកល្បងដែលមិនទាន់បានបញ្ចប់នៅឡើយទេ លោកត្រូវបានតុលាការផ្ដន់ទោសពីបទញុះញង់បង្កឲ្យមានភាពវឹកវរដល់សន្តិសុខសង្គមតុលាការកំពូលបានរក្សាដង្កោសាកដីកាប្រមត្តន៍លេខ110ដែលកំណត់ផ្ដន់ទោសដាក់ពន្ធនាគារកំណត់រយៈពេល1ឆ្នាំ3ខែនិង11ថ្ងៃលោកត្រូវបានដោះលែងឲ្យនៅក្រៅឃុំក្រោមរូបភាពជួទោសសាកល្បងដោយកំណត់រយៈពេល3ឆ្នាំ គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតក្នុងសេចក្តីជូនដំណឹងនៅក្នុងថ្ងៃទី 9ខែឧសភាឆ្នាំ2021បានសរសេរថាលោករងឆុនការថ្ងៃទី 15 ខែកក្កដាឆ្នាំ1969ត្រូវបានតុលាការផ្តន្ទាទោសពីបទមិនចំហើយដែលមិនទាន់មាននីតិសម្បទាសាកឡើងវិញសេចក្តីជូនដំណឹងដដែលបានបន្តថាដូចនេះគណៈបកភ្លើងទៀនត្រូវបដូរបេក្ខជនថ្មីបន្ថែមចំនួនបេក្ខជនដែលពេញសិទ្ធ លេខរៀងទី 1នៅក្នុងមណ្ឌលខេត្តកណ្ដាលយោងតាមតុលាការក្នុងពេលដែលលោករងឆុនកំពុងថិតនៅក្នុងការសាកល្បងផ្ជួសទោសនេះលោកនឹងត្រូវតម្រូវឲ្យអនុវត្តទៅលើចំណុចចំនួន5ដែលតុលាការបានតម្រូវនៅក្នុងនោះទី1ដែលចែងថាតើដិតត្រូវតែគោរពតាមដីកាកោះរបស់ព្រះរាជអាជ្ញាឬរបស់បុគ្គលដែលព្រះរាជអាជ្ញាបានប្រគល់អំណាចឲ្យ ទី 2តនដិតត្រូវមកទទួលនៅការមកពិនិត្យមើលរបស់បុគ្គលដែលព្រះរាជអាជ្ញាបានប្រគល់អំណាចឲ្យទី 3តនដិតត្រូវប្រគល់ដល់ព្រះរាជអាជ្ញាឬក៏ដល់បុគ្គលដែលព្រះរាជអាជ្ញាបានប្រគល់អំណាចឲ្យនៅឯកសារសម្រាប់ធ្វើការផ្ទៀងផ្ទាត់ទៅលើការបញ្ចូលឲ្យរស់នៅក្នុងសង្គមវិញទី 4តនដិតត្រូវជួយដំណឹងដល់ព្រះរាជអាជ្ញាអំពីការផ្លាប់ប្ដូរអាសយដ្ឋាននិងមុខរបររបស់ខ្លួន និងទី 5 តនដិតត្រូវតែអនុញ្ញាតពីព្រះរាជអាជ្ញាជាមុនពេលធ្វើដំណើរទៅបរទេស